គណៈកម្មការសេដ្ឋកិច្ចហិរញ្ញវត្ថុធានីគានិងសវនកម្មនៃព្រឹទ្ធសភាកណៈកម្មការទី2ដឹកនាំដោយឯកឧត្តមជាចេតប្រធានគណៈកម្មការដោយមានការចូលរួមពីឯកឧត្តមអុកញ៉ាម៉ុងរទ្ធីប្រធានគណៈកម្មការទី3ព្រឹទ្ធសភាបានអញ្ជើញជួបសំណេះសំណាលជាមួយក្រុមប្រឹក្សាឃុំកៅផុសស្រុកស្ទឹងហាវខេត្តប្រាស័យអនុគនិងថ្នាក់ដឹកនាំក្រុមហ៊ុនម៉ុងរទ្ធីគ្រប ដើម្បីឆ្វេងយល់ប្រ მო ពតដំណានស្ដីពីការអភិវឌ្ឍឃុំកៅផុសរយៈពេល5ឆ្នាំនិងទស្សនកិច្ចតំបន់អភិវឌ្ឍកសិឧស្សាហកម្មអុកញ៉ាម៉ុងរទ្ធីនៅសារប្រជុំភូមិក្រឹសអុកញ៉ាម៉ុងរទ្ធីសរុបចំនួន36នាក់កាលពីថ្ងៃទី9ដល់ថ្ងៃទី10ខែមេសាឆ្នាំ2022ពិធីសមីសម្ណាននេះរៀបចំឡើងដើម្បីឆ្វេងយល់ឲ្យការតាស៊ីជ្រើម្លើបន្ថែមទៀតលឺ1លទ្ធផលនៃការអភិវឌ្ឍមូលដ្ឋានឃុំកៅផុសរយៈពេល5ឆ្នាំ 2. ការអនុវត្តវិការធនៈក្រមជាតិទទួលទូទាត់ការធ្វើគម្រោងអភិវឌ្ឍមូលដ្ឋានការប្រើប្រាស់មូលនិធិសង្កាត់និងបញ្ហាប្រឈម 3. សមត្ថភាពក្នុងការកសាងនិងអនុវត្តគម្រោងអភិវឌ្ឍខុម 4. ការអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពនិងការផ្តល់សេវាសាធារណៈ 5. ការចូលរួមអភិវឌ្ឍមូលដ្ឋានរបស់វិស័យឯកជននិងអង្គការមិនមែនរដ្ឋាភិបាល 6. វឌ្ឍនភាពនៃការអភិវឌ្ឍដំបានអភិវឌ្ឍកសិឧស្សាហកម្មអកញាមមងរទ្ធី បន្ទាប់ពីអាញាធិរឃុំកៅផុសនឹងថ្នាក់ដឹកនាំក្រុមហ៊ុនម៉ុងរទ្ធីឡើងធ្វើសិក្ខាសាលាប្រជុំឯកឧត្តមជាចេតបានថ្លែងនៃការកោតសរសើរចំពោះលទ្ធផលដ៏ល្អប្រសើរក្នុងការអនុវត្តការងារនៅឃុំកៅផុសដោយមានការចូលរួមពីក្រុមហ៊ុនម៉ុងរទ្ធីបានជួយលើកកំពស់ជីវភាពប្រជាជនកសាងហេដ្ឋារចនាសម្ព័ន្ធព្រមទាំងផ្នែកសង្គមសិក្ខាភិបាលសុខាភិបាលលសមត្ថផលទាំងអស់នេះបានធ្វើឲ្យឃុំកៅផុសមានការប្រែមុខមាត់ថ្មី ឯកឧត្តមជាចេតបានផ្ដំផ្ញើដល់អាជ្ញាធរមានសមត្ថកិច្ចពាក់ព័ន្ធទាំងអស់ត្រូវបង្កើនការយកចិត្តទុកដាក់បន្ថែមទៀតក្នុងការផ្ដល់សេវាសាធារណៈជូនប្រជាពលរដ្ឋឲ្យកាន់តែល្អប្រសើរមានទំនុកចិត្តនិងមានភាពជឿជាក់ព្រមទាំងអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពដើម្បីការពៀវផលប្រយោជន៍និងសុវត្ថិភាពជូនប្រជាពលរដ្ឋជាពិសេសត្រូវត្រៀមលក្ខណៈសម្បត្តិឲ្យបានគ្រប់គ្រាន់ដើម្បីចូលរួមការបោះឆ្នោតជ្រើសរើស ក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី5ខែមិថុនាឆ្នាំ2022ខាងមុខនេះក្រៅពីជួបសំណេះសំណាលជាមួយអាញាធិរៈគណៈប្រតិភូគណៈកម្មការទី2ប្រសិទ្ធភាពដឹកនាំដោយឯកឧត្តមជាចេតប្រធានគណៈកម្មការរួមដំណើរដោយឯកឧត្តមអុកញ៉ាមុងរទ្ធីប្រធានគណៈកម្មការទី3ប្រសិទ្ធភាពនិងឯកឧត្តមអភិបាលនៃគណៈអភិបាលខេត្តព្រះសីហនុបានអញ្ជើញទស្សនកិច្ចរោងចក្រផលិតចំណីសัตว์កសិដ្ឋានចិញ្ចឹមជ្រូកចំការដងប្រេង អង្គចម្រោះទឹកស្អាតរោងចក្រអកេសីនីចំការកៅស៊ូនៅរោងចក្រកែឆ្នៃកៅស៊ូក្រេបជាតំបន់អភិវឌ្ឍកសិឧស្សាហកម្មអុកញ៉ាម៉ុងរដ្ឋីស្ថិតនៅខុំកៅផុសស្រុកស្ទឹងហាលខេត្តព្រះសីហនុ